សួស្តីបងប្អូនទាំងអស់គ្នាបាទវីដេអូនេះដែរខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបនៃការគូធ្នឹមនៅក្នុងកម្មវិធី Autodesk Revit បាទអញ្ចឹងយើងចាប់ប دأ បើក file កាលពីយើងរៀនពីវីដេអូពីមុនមកគឺយើងបានគូសនៅសសររួចហើយអញ្ចឹងយើងចាប់ប دأ គូធ្នឹមអញ្ចឹងខ្ញុំចូលមកកាន់ 3D view បាទនេះជាសសរដែលយើងបានគូសរួចរាល់អញ្ចឹងនៅពេលដែលយើងមកកាន់អឺ view elevation view នេះយើងឃើញមានសសររបស់យើងគឺវា start ចាប់ពី top របស់ pile cap មកដល់ជាន់ទី1អញ្ចឹងខ្ញុំធ្វើការគូសធ្នឹមនៅ level ground floor នេះបាទអញ្ចឹងខ្ញុំចូលទៅកាន់ ground floor បាទអញ្ចឹងយើងនឹងឃើញ view បែបនេះបន្ទាប់មកទៀតដើម្បីគូសធ្នឹមបានខ្ញុំចូលទៅកាន់ structure ខ្ញុំចុចលើពាក្យថា beam បាទនៅពេលដែលខ្ញុំចូលទៅកាន់ BIM គឺយើងឃើញមាន property នេះជាប្រភេទធ្នឹមដែលយើងធ្វើការជ្រើសរើសយកមកគូអញ្ចឹងតើវាជាប្រភេទធ្នឹមបេតុងប្រភេទធ្នឹមដីឬក៏ប្រភេទធ្នឹមអ្វីគឺអ្នកទាំងអស់គ្នាធ្វើការ load នៅ family ដែលយើងចង់គូទៅបាទហើយនៅពេលដែលយើងចុចទៅលើគូ ធ្នឹមហ្នឹងយើងមិនឃើញមានអ অপ សិនបាប្រហែលនេះវាមាន parameters plan វាមាន structural usage វាមាន 3D snapping និងមាន pixel chain បាទអញ្ចឹងខ្ញុំឧទាហរណ៍អញ្ចឹងខ្ញុំធ្វើការ load នៅ family ខ្ញុំចូល edit ខ្ញុំយកអឺខ្ញុំអាច load family នេះជា M concrete reaction shear beam អញ្ចឹងវាមានមុខកាត់30 x 6 អញ្ចឹងបងអ្នកទាំងអស់គ្នាគូធ្នឹម30 * 60អ្នកទាំងអស់គ្នាអូខេទៅតែបើសិនជាអ្នកទាំងអស់គ្នាគូធ្នឹមប្រភេទមុខកាត់ផ្សេងគឺឧទាហរណ៍តើអ្នកទាំងអស់គ្នាចង់គូមុខកាត់25 * 50អញ្ចឹងចូលអាប់លីកេតខ្ញុំយកពាក្យថា B1 ខ្ញុំដាក់ឈ្មោះវា25 * 50បាទ បន្តទៀតខ្ញុំចុច OK ខ្ញុំកែ parameters dimension វានេះគឺ250 * 500បាទបន្តទៀតខ្ញុំចុច OK នេះសម្រាប់ការបកកាត់ថ្មថ្មីទៅតាមប្លង់ដែលយើងចង់គូប៉ុន្តែនៅក្នុងប្លង់នេះគឺខ្ញុំយកមកកាត់30 * 60នេះខ្ញុំមកគូអញ្ចឹងដើម្បីគូថ្មបានគឺខ្ញុំធ្វើការคลิกទៅលើត្រង់ចំណុចនេះមួយបាទ បន្តមកទៀតខ្ញុំអាច klik វាបន្តបែបនេះបាទយើងនឹងឃើញមាននេះយើងអាច klik វាបែបនេះបន្ត klik វាបែបនេះគឺដាច់ដាច់បែបនេះបាទអញ្ចឹងយើងឃើញធ្នឹមយើងគឺយើងគូបានធ្នឹមពី grid នេះ A មក B B មក C ដោយវាកាត់មួយមួយ ព្រោះតែបងខ្ញុំចង់កູ້វាបតររហូតជាប់អញ្ចឹងខ្ញុំអាចគុកត្រង់កន្លែងនេះខ្ញុំដាក់ tick នៅលើធ្នឹមហ្នឹងខ្ញុំ select មុខកាត់ profile របស់ធ្នឹមហ្នឹងបន្តមកខ្ញុំខ្ញុំ click លើ pick ថា chain បាទនេះខ្ញុំដាក់ tick លើ chain ហ្នឹងត្រង់ option buy ដាក់លើ pick ថា chain កាលណាខ្ញុំ click វាហើយខ្ញុំ click ត្រង់ចំណុច1គឺខ្ញុំអាចបន្តកູ້ធ្នឹមបានរហូតដោយសារនេះ chain នេះ តែប we'll... we'll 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 ើយើងអត់ដាក់ឆេនឹងទេគឺវានឹងគੁੱបបានតែមួយមួយទេបាទអញ្ចឹងខ្ញុំអាចបន្តគੁੱមមកបែបនេះបន្តគੁੱមមកបែបនេះបន្តគੁੱមមកបែបនេះបន្តទៀតបាទអញ្ចឹងនេះគឺបាទអញ្ចឹងនេះគឺការដាក់ឆាំងនេះបាទអញ្ចឹងខ្ញុំដើម្បីបដាច់បាទខ្ញុំ escape វាទៅបាទបន្តមកទៀតខ្ញុំអាចគੁੱបរបៀបនេះមួយទៀតគឺខ្ញុំចុចត្រង់ចំណុច ចាប់ផ្ដើមនេះរហូតដល់ចំណុចបញ្ចប់តែម្ដងអញ្ចឹងគឺខ្ញុំបានធ្នឹមខ្ញុំ escape ទៅគឺខ្ញុំបានធ្នឹមបែបនេះតែម្ដងដូចគ្នានេះដែរខ្ញុំកុសវាអញ្ចឹងមកគឺខ្ញុំបានធ្នឹមរបស់យើងបែបនេះបាទហើយខ្ញុំចូលមកកាន់ 3D view ទៅខ្ញុំមើលទៅបាទនេះជាធ្នឹមបេតុងរបស់យើងបានកុសបាទហើយ trong cái line option ba neng jeung khoeun mien nea kana nyom chou mokan ground floor te cái line option ba ni jeung khoeun mien 3D snapping 3D snapping ni keu ka kous thnem nou knong a lum ho snap ba san che jeung dak luer 3D snapping ni keu vieng nang aach kous thnem a nou knong snap lum ho ban cheang nyom utiehor tha nyom chou mokan 3D អញ្ចឹងខ្ញុំមើលទៅធ្នឹមរបស់ខ្ញុំគឺ level វាស្មើស្មើគ្នានេះអា top ធ្នឹមនេះអញ្ចឹងបើសិនជាខ្ញុំចង់កុសវាឥឡូវខ្ញុំធ្វើការមូសសណាមួយឲ្យវាមាន level ខុសគ្នាទៅលើខ្ញុំដាក់បែបនេះបាទអញ្ចឹងខ្ញុំស្លេចលើតសមួយនេះអញ្ចឹងត្រង់កន្លែង top offset នេះខ្ញុំយក offset វាទៅលើមួយម៉ាត់កន្លះខ្ញុំ apply ប <S preach science> ាទនេះខ្ញុំបានទៅសនេះគឺខ្ពស់ជាងគេបន្តិចអញ្ចឹងខ្ញុំមើល 3D view បាទអញ្ចឹងខ្ញុំចាប់ផ្ដើមគូធ្នឹមដោយប្រើ snap ខ្ញុំចូលទៅកាន់ structure ខ្ញុំចូលទៅកាន់ beam beam ហើយខ្ញុំធីកលើ 3D snapping បាទអញ្ចឹងខ្ញុំធ្វើការគូសនេះដោយចុចទៅយើងឃើញមាន snap ពណ៌ផ្កាឈូកក្នុងវងនេះនេះឃើញទេខ្ញុំចុចនេះវាចំចំណុចកណ្តាលនៃធ្នឹមនេះតសនេះបន្តមកទៀតខ្ញុំដាក់វាមកលើនេះ បាទអញ្ចឹងវាមានពណ៌ប្រការជូកហើយដោយសារយើង thích លឺ 3D snapping ហ្នឹងបាទអញ្ចឹងខ្ញុំអាចគូសវានេះខ្ញុំគូសវាចុចត្រង់ចំណុចនេះមួយទៀតខ្ញុំដាក់មកដល់នេះបាទអញ្ចឹងយើងបានធ្នឹមផ្ទោងបែបនេះបាទនេះ 3D snapping គឺសម្រាប់គូរបៀបនេះបាទបាទហើយខ្ញុំធ្វើការលុបវាចេញទៅដោយសារនេះជាការបង្ហាញពីរបៀបនៃការគូស តាមលំដាប់មួយមួយទេបាទអញ្ចឹងខ្ញុំធ្វើការលុបធ្នឹមមកចេញអញ្ចឹងខ្ញុំអាចលុបវាខ្ញុំសេឡេកលឺវាទៅខ្ញុំយកពាក្យថាអឺ select all uh, uh, instant យកពាក្យថា visible in view បាទអញ្ចឹងធ្វើការសេឡេកទាំងអស់ហើយឬក៏ខ្ញុំអាចចូលមកកាន់អឺ structural ចូលមកកាន់ view ខ្ញុំចូលក្លែង filter នេះបាទ filter អញ្ចឹងខ្ញុំធ្វើការ select វាទាំងអស់បែបនេះថាថ្មីមកនេះបាទអញ្ចឹងខ្ញុំ delete ចោលទៅបាទអញ្ចឹងខ្ញុំមើលកラインធ្នឹមខ្ញុំវិញទៅសរយើងអាផ្ពោះជាងគេមិននេះខ្ញុំ move វាមក level ដដែលវិញនេះ stop offset នេះទៅសរនេះខ្ញុំយក around ខ <mí toys> <laughs> <mí> ្ញុំមកប្លាយទៅបាទអញ្ចឹងវាស្មើខ្ញុំចូលមកកាន់ខាងក្រោម level បាទអញ្ចឹងខ្ញុំធ្វើការគូសធ្នឹម structure មាន beam beam មកតອດមកគឺខ្ញុំយកខ្ញុំអាចគូសដោយប្រើនេះ on grid ក៏បានណាធ្នឹមខ្ញុំញញអញ្ចឹងខ្ញុំជ្រើសមុខកាត់ធ្នឹមរួចមកគឺខ្ញុំយកពាក្យ on grid បាទ on grid គឺខ្ញុំធ្វើការស្លេច grid បែបនេះបាទ select grid web នេះមកបាទអញ្ចឹងខ្ញុំឃើញ thumbnail preview រួចមកខ្ញុំ click វានេះទៅមក click វានេះទៅគឺខ្ញុំបានຖំគូរួចរាល់អញ្ចឹងខ្ញុំ view មក 3D បាទຖំផលយើងនេះគឺຖំ ground floor បាទនេះយើងបានຖំតែម្ដងហើយនៅកន្លែង option ន like level. ៃធ្នឹមនេះយើងឃើញមាននេះយើងឃើញមានកណ្ដាលខ្ញុំ select tool ខ្ញុំយកត្រង់កន្លែងចំណុចខ្ញុំ select លឺធ្នឹមមកយើងមើលកន្លែង property នេះគឺមាននេះ start level start level earn level បាទគឺយើងអាច offset បានដូចគ្នានេះនៃចំណុច start ចាប់ដើមយើងយើងចុចពី ground plane នេះវាស្មើបើយើងមិនយូរវាមើលទៅនេះឃើញទេ ធ្នឹមរបស់យើងថប់វាគឺស្មើនឹង ground floor នេះតែបើយើងធ្វើការ offset level មិញ start start level ចុចដំណាលអាហ្នឹងគឺវាអាចមូដោយសារដែលខ្ញុំធ្វើការមូអ្នកឯងអាចសាកល្បងទៅតែការកុសធ្នឹមដែរបើមិនជាខ្ញុំស្លេចលើធ្នឹមបែបនេះខ្ញុំធ្វើការលុបធ្នឹមចេញនេះវាមាន98នេះកន្លែង filter នេះ delete វាចឹងបាទអញ្ចឹងខ្ញុំធ្វើការលុបធ្នឹមអស់ហើយ បន្តមកទៀតខ្ញុំចូលទៅកាន់ BIM នេះដែរខ្ញុំចូលមក ground floor អញ្ចឹងខ្ញុំមើលត្រង់កន្លែងនេះកន្លែងគេដាក់ថា Y Z justification uniform បាទហើយក៏ Y justification origin Y offset value បាទអញ្ចឹងវា Y វាមាន Y justification top បាទអញ្ចឹងអាហ្នឹងគឺជាចំណុចចាប់ផ្ដើមជាខ្ញុំឧទាហរណ៍ថា Y right justification អញ្ចឹងវាមាន3វាមាន left right center ហើយអា origin នេះគឺវា default មកគឺវាដូចជាមួយ center អញ្ចឹងខ្ញុំឧទាហរណ៍ថាបើខ្ញុំយក origin កាលណាខ្ញុំចុចលើធ្នឹមពេលដែលខ្ញុំកូសគឺចំណុចអរបស់ធ្នឹមហ្នឹងគឺវានៅចំកណ្ដាលបាទអញ្ចឹងខ្ញុំ select លើធ្នឹមសិនខ្ញុំរឹះមកកាត់ធ្នឹម36 បាទអញ្ចឹងខ្ញុំយកអត់យក 3D snap ទេ ground level ខ្ញុំចុចលឿវាបែបនេះបាទនេះឃើញហិមានន័យថា center point ខ្ញុំហ្នឹងគឺវានៅចំកណ្ដាលតែម្ដងប៉ុន្តែបើសិនជាខ្ញុំជ្រើសរើសយក XY justification នេះឲ្យវានៅកន្លែង live wing less កាលណាខ្ញុំគូវាខ្ញុំចាប់ត្រង់ចំណុចកណ្ដាលដូចគ្នាខ្ញុំគូមកខ្ញុំឃើញហិគឺអាចចំណុចចាប់ របោះធ្នឹមហ្នឹងគឺវានៅខាងឆ្វេងនៃធ្នឹមបាទបែបនេះបើយើងគូស្របទៅនឹងការប៉ុន្តែបើយើងខ្ញុំ control Z មកវិញបាទបើមិនជាយើងចុចទៅលើវាយើងយក listar ប៉ុន្តែយើងគូវាប្រច្រាស់មួយតនិចនឹងលេខាខ្ញុំគូពីលើចុះមកក្រោមទៀតវិញបាទឃើញហ្នឹងគឺវារត់មកនៅខាងនេះវិញបាទអញ្ចឹងវាអត់នៅចំកណ្តាលទេដោយយើងប្ដូរនៅ notification នេះ គឺតកតងជាមួយនឹងតាមទិស Y បាទអញ្ចឹងបើសិនជាយើងយកវាមក center វិញខ្ញុំ control Z ខ្ញុំយកវា center គឺវាដូចជាមួយនឹង origin នេះអញ្ចឹងគឺចំណុចចាប់របស់ធ្នឹមគឺវានៅកណ្ដាលតួយើងគូស្របជាមួយតនិចនាឡិកាឬក៏ប្រច្រាស់តនិចនាឡិកាកណ្ដាលបាទគឺវានៅចំកណ្ដាលបែបនេះបាទអញ្ចឹងនេះតកតងនឹងមួយនឹងការប្រើ modify profile របស់ធ្នំហ្នឹងគឺវាមានប្រមាណនេះវាមាន z z certification ហ្នឹងគឺវាមាន top ឬក៏ bottom center នេះបើយើងយក top មានន័យថាអាតាមទៅ z ហ្នឹងធ្នំយើងវាមាន3គុណ6អញ្ចឹងបើយើងយក top មានន័យថាចំណុចចាប់របស់យើងហ្នឹងគឺស្មើនឹង level បើមិនចឹងយើងមើលបែបនេះអញ្ចឹងឧទាហរណ៍ខ្ញុំយកវា top top គឺយើងគូសខ្ញុំខ្ញុំមើលមក elevation view បាទ elevation view យើងឃើញធ្នឹមរបស់យើងហ៎ធ្នឹមរបស់យើងនេះចំណុចចាប់ B ហ្នឹងគឺនៅ top បែបនេះតែបើសិនជាខ្ញុំចូលមកកន្លែងហ្នឹងវិញខ្ញុំយកកន្លែង BIM តខែខ្ញុំយកកន្លែងចំណុចចាប់នេះខ្ញុំយកវាមកកន្លែង center វិញ center ខ្ញុំចាប់ផ្ដើមគូធ្នឹមត្រង់កន្លែងនេះមួយបិទរត់វិញអញ្ចឹងខ្ញុំចូលមកកាន់ elevation view បាទអញ្ចឹងខ្ញុំឃើញធ្នឹមវាឃើញធ្នឹមយើងឃើញវាឡើងមកលើនេះហិវាចំណុចចាប់វានៅ center នេះអញ្ចឹងវាឡើងមកលើនេះដល់តអា3ទឹកនេះឃើញហិអញ្ចឹងខ្ញុំអាចនេះឃើញធ្នឹមដែលយើងគូសមិនហ្នឹងអានេះធ្នឹម smart top ខ្ញុំលុបអានេះចេញមួយនេះធ្នឹមដែលយើងគូសនៅ top មិននេះនៅ center មិននេះអានេះធ្នឹមដែលយើងគូសនៅ top អានេះធ្នឹមដែលយើងគូសនៅ center សម្រាប់ y justification បាទ z justification បាទสมទៅសម្រាប់ z z គឺនេះឃើញហ្នឹងវាឡើងមកបែបនេះបាទអញ្ចឹងសម្រាប់ការគូសធ្នឹមនៅក្នុងកម្មវិធី Autodesk Revit នេះគឺសម្រាប់អ្នកទាំងអស់គ្នាគួរតែចាប់អារម្មណ៍ទៅលើចំណុចនេះចំណុចដែលយើងពេលដែលយើងคลิกលើ B មកវាមានកន្លែងនេះកន្លែង Z attributecation ហ្នឹងគឺភាគច្រើនយើងប្រើគឺយើងនៅលើ top ដើម្បីឲ្យធ្នឹមរបស់យើងហ្នឹងគឺវាស្មើនឹង flat តែម្ដងបាទអញ្ចឹងកន្លែងហ្នឹងអាចយកវា top ទៅហើយតើតើនឹង why attributecation នេះគឺយើងអាចកែបានឧទាហរណ៍ថាខ្ញុំគូធ្នឹមកដាលធ្នឹមកដាលគឺខ្ញុំយក origin ទៅគឺវានៅ center អញ្ចឹងខ្ញុំស្លេចវាទៅនេះធ្នឹមកដាលខ្ញុំអាចគូវាបែបនេះបាទអញ្ចឹងខ្ញុំ escape ផ្ដាច់ ខ្ញ e ុ Jim, ំកូយយកមកទៀតមកនេះធ្នឹមខាងនេះសំតុញខ្ញុំ control z ខ្ញុំខ្ញុំ control z មកខ្ញុំយកធ្នឹមកដាលប្រហែលធ្នឹមនេះទេបាទ3ធ្នឹមនេះខ្ញុំគូរវាអញ្ចឹងមកនេះគឺវានៅកដាលតាមទិសនេះទៀតវានៅកដាលដែរនេះទៀតនៅកដាលណា technique ដាក់ឲ្យវិញនៅកដាលដូចគ្នាបាទបន្ទាប់មកទៀតយើងមានធ្នំខန်းធ្នំខန်းយើងគឺតសយើង60 * 60ចំណាយឲ្យធ្នំយើង36អញ្ចឹងខ្ញុំចង់យកឲ្យធ្នំនឹងវាស្មើនឹងសាច់ខាងនៃតសនេះនៃសសររបស់យើងអញ្ចឹងកន្លែង variation នេះគឺខ្ញុំអាចយកវាតាមអឺខាង life life ឬក៏ ride បាទ អញ្ចឹងបើខ្ញុំយក right right ខ្ញុំ click វាអ្នកទាំងអស់គ្នាអាចមើលឃើញហ៎ឃើញវានៅខាងនេះវិញអញ្ចឹងខ្ញុំយកវា less បើយើងគូនឹងស្របតនិកលេខាគឺយើងយក left បាទអញ្ចឹងខ្ញុំយក left left មកហើយខាង right justification ហ្នឹងយើងចំណុចចាប់វានៅខាងឆ្វេងដៃបាទស្រួយអញ្ចឹងវាស្មើ ដូចគ្នាបើយើងគូបែបនេះគឺវាប្រកាសជានៅខាងនេះហើយលេខ1គូស្របទៅនេះលកាទៅចំណុចចាប់វានៅខាងឆ្វេងដៃพลิកមកឃើញទេយើងបានហ្នឹងបើតែបើយើងគូបែបនេះខ្ញុំបិទច្រាសទៅនេះលកាអញ្ចឹងអាចចំណុចចាប់នេះគឺវានៅខាងស្ដាំដៃវិញបាទអញ្ចឹងខ្ញុំយកលេខហ្នឹងក៏ដែរខ្ញុំគូពីខាងនេះទៅម្ដង អូសុំទោសអានេះដូចគ្នាខ្ញុំគូវាមកខាងនេះបិច្រាស់ទៅនេះលាទៅបាទវាស្មើនេះដូចគ្នាខ្ញុំគូវាបែបនេះហើយវាបិច្រាស់ទៅនេះលាកាមវិញទៅហ្នឹងយើងបានធ្នឹមខាងយើងស្មើនិងសាច់តសនេះធ្នឹមហ្នឹង អញ្ចឹងខ្ញុំ view 3D មកខ្ញុំយក view 3D បែបនេះមកយើងឃើញហេសាច់ធ្នឹមខាងយើងគឺស្មើកែមនៅចសុបាទបាទអញ្ចឹងសម្រាប់ការកូសសសរនៅក្នុងកម្មវិធី Revit គឺខ្ញុំសូមបញ្ចប់ដំណេះអ្នកទាំងអង្គអាចស្វែងយល់បន្ថែមទៀតទៅគឺវាមានតទៅជាមួយនឹង 3D snapping វាមានតទៅនឹង change និងតទៅនឹង modify property របស់វានេះតាក់តោងនឹង y តាក់តោងនឹងសិតវាមាន offset មានអីដូចជាសសអញ្ចឹងវាអត់ពិបាកទេអ្នកទាំងអស់គ្នាអាចគੁੱះទៅហើយមើលគំរូឧទាហរណ៍ដែលខ្ញុំបានបង្ហាញនេះទៅគឺយើងនឹងបានយល់ខ្លះហើយយើងសិក្សាបន្ថែមទៅទៀតទៅបាទសូមអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះបាទ